បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះខ្ញុំបាននាំយកឡាន Mercedes បាទស៊េរីឆ្នាំ2000ពណ៌ខ្មៅបាទដែលមានផ្លាកលេខបាត់ដំបង 2A8118 បាទឡានទឹកម្ដងថ្មីថ្មីក្តៅក្តៅទៀតហើយបាទសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលស្រឡាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាន Mercedes បាទស៊េរីឆ្នាំ2000បាទគឺប្រភេទ S430បាទ8ម៉ាស៊ីនបាទទឹកម្ដងថ្មីថ្មីបាទប្រើប្រាស់ជាមួយនឹងប្រភេទប្រអប់លេខអូតូជាមួយនឹងឡានស្អាតអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដូពណ៌ជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទប្រព័ន្ធភ្លើងគ្រឿងជ័រនៅស្អាតហាប់ណែនល្អមែនតើបាទម៉ាស៊ីនត្រជាក់ជើងក្រោមហាប់ណែនល្អបាទជាមួយនឹងឡានដែលមានឯកសារគ្រប់តែម្ដងបាទយកសម្រាប់ពុកម៉ែបងប្អូនលោកអ៊ំលោកពូលោកមីងដែលស្រឡាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាន Mercedes បាទស៊េរីឆ្នាំ2000បាត់ពណ៌ខ្មៅបាត់ប្រភេទឡានស៊េរីថ្មីទំនើបបាទឡាននេះទឹកថ្នាំគឺនៅសិនចូ 90% បាទជាមួយនឹងការលេងយ៉ាងសម្បកថ្មីបាទទឹកថ្នាំគឺនៅខ្ចីញ៉ាញ់តែម្ដងបាទភ្លឺរលោងនៅម្ដងបាទហើយជាមួយនឹងឡានមួយគ្រឿងនេះគឺមានតម្លៃត្រឹមតែ $8,000 ទេបាទពុកម៉ែបងប្អូនសុខស្រួលពេញចិត្តអាចមកមើលនឹងធ្វើតែផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាតបាទជាមួយនឹងប្រភេទឡាននៅសំណុំសិនបាទចូល 90% បាទឡាននេះបាទហើយពិសេសគឺតម្លៃនេះគឺទូថ្លៃមែនតើបាទធ្វើការដាក់លក់ជូនពុកម៉ែបងប្អូនក្នុងតម្លៃធូរៗតុនតែម្ដងបាទហើយពិសេសជាមួយនឹងឡានដែលមានឆ្នាំខ្ពស់បាទហើយជាមួយនឹងផ្លាកលេខបាទការលេងផ្លាកលេខបាទជាន់ QR code ថ្មីបាទរួចរាល់ជាស្រេចតែប៉ុណ្ណោះបាទពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំនៅស្រឡាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាន Mercedes បាទគេហៅថាប្រភេទ Series S430បាទទឹកម្ដងថ្មីថ្មីក្តៅក្តៅបាទបងប្អូនបាទថ្មីមែនតើខ្ចីញ៉ាញ់មែនតើបាទឱកាសឡានបាទល្អប្រើបាទជាមួយនឹងឡានមានគុណភាពខ្ពស់តម្លៃធូរថ្លៃតម្លៃធូរថ្លៃបាទតម្លៃក្រុមទីផ្សារហើយជាប្រភេទឡាន Full Option បាទដបូលបានបាទបងប្អូនណាបាទឡាននេះគឺជាប្រភេទឡាន Full Option ហើយបើកដបូលបានណាបងប្អូនបាទអញ្ចឹងធានាជូនឡានថ្មីធានាជូនឡានស្អាតជាមួយនឹងឡានអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទបងប្អូនណាបាទបាទចុះខ្ញុំបាទធ្វើការបង្ហាញផ្នែកខាង Block សិនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនពូលោកមីងអមបានឃើញហើយបាទជាមួយនឹង Block សិននេះគឺនៅថ្មីស្អាតបាទមិនទាន់មានខូចខាតឬក៏ស្លេកស្លកចំណុចណាទេបាទពិសេសជាមួយនឹងធុងទឹកឯងគឺនៅសិនតែម្ដងបាទมันមានស្លេកស្លកបាក់បែកបាទជាមួយនឹងប្រព័ន្ធប្រាំង ABS បាទសាច់ដែកអត់មានពុកអត់មានច្រេះបាទជាមួយនឹងគ្រឿងជ័រហាប់ណែនល្អបាទហើយពិសេសជាមួយនឹងប្រភេទឡាន8ម៉ាស៊ីនតែម្ដងបាទគឺជាប្រភេទឡានម៉ាស៊ីនធំបាទបងប្អូនណាបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនឆ្លាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាន Mercedes មួយគ្រឿងនេះអាចធ្វើការសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូផ្ទាល់តែម្ដងបាទបើចឹងខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទបាទចឹងខ្ញុំបាទធ្វើការបង្ហាញបាទផ្នែកខាងក្នុងមួយទៀតបាទជាមួយនឹងសាច់ជាន់ជាងបាទជាមួយនឹងប្រភេទមេកានិកបាទប្រើប្រាស់ជាមួយនឹងប្រភេទជាន់ជាងនេះគឺនៅហាប់ណែនល្អបាទហើយជាមួយនឹងកុងតាក់ចុចបញ្ជាក៏អីបាទហើយនឹងកុងតាក់ចុចកំដៅស្អំក៏អីបាទហើយនឹងកុងតាក់ចុចសេវក៏អីបាទគឺនៅដំណើរការហើយជាមួយនឹងកញ្ចក់នេះគឺយើងចុចបញ្ជាខ្ចក់ក្តោបបាទហើយនឹងឆ្វេងស្ដាំបាទសេរីឆ្វេងសេរីស្ដាំបានហើយឯខ្ចក់ខាងនេះវិញគឺយើងបញ្ជាចុចកញ្ចក់ឡើងចុះបាទទាំង4ហើយនឹងបើកជាមួយនឹងដបូលក្រោយបាទបងប្អូនណាគឺយើងចុចកុងតាក់បញ្ជាដបូលក្រោយបើកដបូលក្រោយបានបាទហើយជាមួយនឹងខាងក្នុងវិញគឺប្រភេទ full option តែម្ដងបាទហើយជាមួយនឹងកុងតាក់ចុចមូលបិទបើកភ្លើងបាទបងប្អូនណានេះយើងធ្វើការមូលបិទបើកភ្លើងបាទគឺនៅដំណើរការល្អបាទมันមានខូចខាតឬក៏បាក់បែកអីទេបាទហើយជាមួយនឹងសាច់ជាប់តាប់ឡូនេះគឺនៅថ្មីស្អាតមែនតើបាទបងប្អូនណាបាទនៅស្អាតហើយជាមួយនឹងការប្រើប្រាស់ប្រភេទម៉ាញ៉េស៊ីនបាទគឺម៉ាញ៉េស៊ីនតែម្ដងបាទនៅស្អាតល្អបាទហើយជាមួយនឹងវ៉ូលីមបិទបើកសិនជាអីគឺនៅស្អាតដំណើរការល្អបាទដៃចង្កឹះលេខនេះគឺនៅហាប់ណែនល្អមែនតើបាទហើយយើងមើលជាមួយនឹង
កៅអីខាងស្ដាំក៏ដូចគ្នាបាទបងប្អូនណាមកកៅអីខាងស្ដាំនេះក៏នៅដូចគ្នាបាទនៅស្អាតអត់ទាន់មានខូចខាតស្រេកឆ្លោះបាទជាមួយនឹងកង់តាក់ចុចបជាទាំងអស់គឺនៅដំណើរការល្អទាំងអស់តែម្ដងបាទហើយរីឯសំពូកវិញគឺនៅថ្មីមួយជុំបាទទាំងមុខទាំងក្រោយបាទតែពិសេសជាមួយនឹងដបូលបើគឺនៅដំណើរការបានបងប្អូនបាទដបូលបើនេះគឺនៅដំណើរការបានតែម្ដងបាទអូអត់កាច់សោបាទយរុំផ្លេចកាច់សោបាទយរុំដបូលបើកនេះគឺនៅដំណើរការល្អមែនតើណាបងប្អូនបាទបាទឆៃជាមួយនឹងក្លុកកលៀតសាច់ដែកបាទបងប្អូននេះបាទឃើញហើយជាមួយនឹងប្រភេទ Mercedes បាទស៊េរីឆ្នាំ2000បាទក្លុកកលៀតសាច់ដែកថ្មីថ្មីអត់មានទាស់បាទបងប្អូនណាបាទឥឡូវយើងមកមើលផ្នែកខាងក្រោយវិញបាទយើងមើលជាមួយនឹងផ្នែកខាងក្រោយក៏ដូចគ្នាបាទជាប្រភេទសាច់ជាន់ជាងបាទជាមួយនឹងពងសុវត្ថិភាពអីគឺនៅដំណើរការល្អបាទអត់ទាន់មានខូចខាតឬក៏ស្រេកស្លកចំណុចណាទេបាទគូបក្លុកក្លៀតសាច់ជាន់បាទហើយជាមួយនឹងមញ៉េអីគឺលឺល្អមែនតើបាទលឺល្អមែនតើហើយពិសេសជាមួយនឹងម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយនេះបាទគឺនៅត្រជាក់ខ្លាំងបាទបងប្អូនបាទជាមួយនឹងម៉ាស៊ីនត្រជាក់ខាងក្រោយនេះគឺត្រជាក់ខ្លាំងបាទហើយជាមួយនឹងសាច់ជាន់តាប់ឡូហើយនឹងជាងទ្វារបាទបងប្អូនបាទជាប្រភេទឡាន Mercedes បាទស៊េរីទំនើបបាទប្រមាណពលបានឃើញហើយថ្មីមែនតើបាទអស្ចារ្យមែនតើបាទតែពិសេសជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃមែនតើណាប្រមាណពលបាទដូចប្រមាណពលបានឃើញហើយបាទជាមួយនឹងការថតបង្ហាញបាទឲ្យប្រមាណពលបានឃើញច្បាស់បាទជាមួយនឹងក្លុកក្លៀតបាទសាច់ជាន់ជាងបាទទាំងតាប់ឡូគឺនៅស្អាតមួយជុំតែម្ដងបាទជាមួយនឹងដៃចកឹះលេខបាទអត់ទាន់មានខូចខាតឬក៏ស្រេកស្រកអីទេបាទហើយជាមួយនឹងក៏អីចុចបញ្ជាមកឡើងចុះបាទប្រព័ន្ធភ្លើងនេះគឺនៅដំណើរការល្អទាំងអស់បាទតែពិសេសគឺផ្នែកកៅអីខាងក្រោយនេះគឺធំហើយទលាយបងប្អូនណាបាទហើយវែងមែនតើចង់និយាយថាពុកម៉ែបងប្អូនអាចអង្គុយហើយអាចបោះជើងទៅមុខឬក៏អាចប្អែកបាទគឺបានងាយស្រួលតែប៉ុណ្ណោះបាទរកការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយនេះគឺมันធុញថប់มันចង្អៀតมันណែនទេបាទបងប្អូនណាបាទมันចង្អៀតมันណែនទេបាទបាទចាស់ខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងផ្នែកខាងក្រោយបាទទីគឺនៅសាច់ដែកស្អាតហើយជាមួយនឹងការចុចបើកដបូលផ្នែកខាងក្រោយនេះគឺនៅដំណើរការល្អទាំងអស់បាទជាមួយនឹងសាច់ដែកអគុយបាទគូបក្លុកក្លៀតមួយជុំហើយផ្នែកខាងក្នុងនេះគឺនៅស្លាស់ស្អាតបាទហើយមួយទៀតនោះគឺផ្នែកកង់សកួរបាទជាមួយនឹងកង់សកួរគឺនៅមកកាប្លេតែម្ដងបាទអគុយសាច់ដែកបាទប្រដាប់ប្រដាប្រាស់បាទគ្រឿងអីជាមួយនឹងដួយបាទហើយជាមួយនឹងមញ៉េគឺនៅស៊ីនបាទនេះគឺប្រភេទមញ៉េស៊ីនបងបាទ Mercedes តែម្ដងបាទគឺនៅខាងក្រោយអាចដាក់ជាមួយនឹងប្រភេទផ្ទាំងឌីសបាន6ឌីសបាទបងប្អូនណាបាទបាទចឹងសម្រាប់ពុកប៉ែបងប្អូនពូលោកមីងលោកអ៊ំនៅឆ្លាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាន Mercedes បាទស៊េរីឆ្នាំ2000មួយគ្រឿងនេះបាទពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាតជាមួយនឹងឡានអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដូរពណ៌បាទធានាជូនឡានថ្មីធានាជូនឡានស្អាតបាទថ្មីមែនតើហើយពិសេសជាមួយនឹងឡានដែលមានឯកសារគ្រប់អត់មានបុកប៉ះអត់មានពុកអត់មានច្រេះបាទបងប្អូនណាបាទបាទអញ្ចឹងពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំនៅឆ្លាញ់ពេញចិត្តអាចមកមើលនៅធ្វើតេស្តផ្ទាល់ឬក៏អាចខលសាកសួរបានតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់នៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលគ្រប់គ្រងតាមបណ្ដាញសង្គម YouTube បាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីទទួលបានវីដេអូពីខ្ញុំបាទសុខហេងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ